ការងារសំណង់សំខាន់បំផុតយើងត្រូវតែមានបច្ចេកទេសតែយល់ដឹងអំពីវាបានច្បាស់ព្រោះអីពេលខ្លះបើយើងអត់យល់បើយើងអត់ដឹងពីការងារនឹងថាត្រូវធ្វើម៉េចនោះការងារវាអាចខុសវាអាចរើវាអាចដូច្នេះហើយយើងត្រូវតែព្យាយាមយល់អំពីវាបានច្បាស់បាត់ការងារយើងទៅមុខការងារអីដោយឲ្យតែយើងដាក់បេះដូងដាក់ទាំងការវាអស់លទ្ធផលការងារបានច្បាស់ជាល្អប្រសើរការងារគាត់ដាក់តស៊ូជាជាទៅបីការខុសដើម្បីគ្រួសារក៏ត្រូវតែព្យាយាមជំនះរាល់ឧបសគ្គទាំងឡាយការងាររបស់គាត់